ថ្ងៃនេះគឺជាថ្ងៃអាទិត្យ5រោចខែចេសឆ្នាំម្សាញឆ្នាំសប្តាហ៍ពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី15ខែមិថុនាគ្រិស្តសករាជ2025នៅក្នុងថ្ងៃនេះដែរគឺជាទិវាទិវាបៃតាអន្តរជាតិជាប់នឹងគឺអន្តរជាតិគេហៅថា Happy Father Day ដើម្បីជាចំណងដៃក្នុងថ្ងៃ Father Day អ្នកខ្ញុំអ៊ុនរុអេងសូមឡើងសម្ដែងមួយបទជាមួយនឹងតារាចម្រៀងវ័យចាស់គឺតាចេស្តាយីសំអាតក្រោមចំណងជើងថា ពួកយើងហើយទៅវត្តណយទានក្រត់ចូលឆ្នាំទីរៀងហើយរាល់ឆ្នាំណយ13មេសាបានកញ្ញាយកូនខ្លែងណយលេងក្រុងវត្តវ៉ារំវងហើយជូនកាអូនហើយបុំផាលងសអើយអនងសចៅឈូងហើយលៀងក៏សែងណយលេងដោយស្បោះស បែកគេហើយអង្គអូនហើយខែចែកចូលឆ្នាំមានយ៉ាងហើយប្រុសស្រីអូនហើយកុំភ្លេចបនដាំជាយ៉ាងហើយបាន5កណ្ដាល23ដុល្លារអើយដុល្លារទីហើយទៅមុខអូនហើយរួមគ្នារំសាតស៊ូហើយកាពីអូនហើយ23 91លើហើយកណ្ដាលក្រោមអូនហើយទៅថែទាំជួយលើកស្ទួយហើយវប្បធម៌អូនហើយកុំឲ្យបាត់ឃ្លៀនអើយបាត់ឃ្លៀនសូហើយសាជាតិអូនហើយមិនឃ្លៀនសាសនាមិនតាយកូនខ្មែរអូនហើយរស់នៅទីណាត្រូវចាំណៃជានិច្ចអូនហើយវាពេញដូនតាម៉ែគ្រប់ម៉ែគ្រួសារអូនហើយការពារជាតិយើងអើយជាតិយើងលំលៀងអនុសបងប្អូន ចាឡាំលៀងលួងសគឺថែរក្សាបព្វធម៌ប្រពៃណីជាតិខ្មែរយើងនៅច្បាប់23តុលា1991ចា បាទតែតែប្រើច្បាប់នេះប្រឆាំងសត្រូវដែលឈ្លានពានទឹកដីកម្ពុជាទើបយើងថែរក្សាទឹកដីយើងបាន ចាគឺយើងថែរក្សាច្បាប់23តុលា1991ការពារ ជាគ្រាប់ចូលឆ្នាំជារៀងហើយរាល់ឆ្នាំនៅណយ13មេសាបានកញ្ញាយកូនខ្លែងអនយលេងក្រុមវត្តវ៉ារំវងហើយជូនកាអនយបុំផាលងសអើយអលងសចោឈូមហើយលៀងកសែងអនយលេងបាយស្បងសអនគេហើយអង្គអនយខាចែកចូលឆ្នាំមានចង់ហើយប្រុសស្រីអនយកុំភ្លេងបានដាំពីចង់ហើយបានផ្ដាំអនយ23ដុល្លារអើយដុល្លារ ទីហើយទៅមុខអនយរួមគ្នារក្សាតស៊ូហើយការពីអនយ23 91លើហើយកណ្ដាលក្រោមអនយត្រូវថែទាំជួយលើកស្ទួយហើយវប្បធម៌អនយកុំឲ្យបាត់ឃ្លៀនអើយបាត់ឃ្លៀនអសូរហើយសាសជាតិអនយមិនឃ្លៀនសាសនា ហើយកូនខ្មែរអណៃរស់នៅទីណាត្រូវចាំហើយជានិច្ចអណៃពីពេញដូនតាមកគ្រប់ម៉ៃគ្រួសារអណៃការពារជាតិយើងហើយជាតិយើងបាទការពារជាតិយើងដល់23ដុល្លារ1991មកអនុវត្តបាទ ចាគឺយើងរួមគ្នាថែរក្សាការពារមិនត្រឹមការពារតែថ្ងៃហ្នឹងទេគឺតាការពាររៀងរាល់ពេលវេលាទាំងអស់ដោយច្បាប់23តុលា 1991គឺបណ្ដោះបណ្ដាលដល់កូនចៅបន្តទៅទៀតបងប្អូនមើលយើងខ្ញុំទាំងអស់គ្នាទោះបីថាមកនៅប្រទេសកាណាដាបានសុខសាន្តហើយតែយើងរួមគ្នាថែរក្សាសម្បត្តិវប្បធម៌ខ្មែរណាបងប្អូនមានកម្មាមានអក្សរឯករាជ្យបូរណភាពអធិបតេយ្យ Paris Peace Accord of Cambodia. ចាំប៉ុណ្ណឹងមួកនេះក៏មានដែរមួកមាន នៅហើយ ហើយគឺយើងថែរក្សា កម្ពុជាបាទ តែបើអាវនេះក៏មានទង់ជាតិខ្មែរដែរណាបងប្អូនណា ឲ្យកម្មា ចាអាវនេះធ្វើដេកម្មាដែលបងប្អូនយើងគាត់ធ្វើនោះនៅកម្ពុជាចាហើយគាត់ជាជាងកាត់ដេរទៅគាត់ដេរកម្មាហ្នឹងបាននាងខ្ញុំពាក់ទៀតគឺយើងថែរក្សាសម្បត្តិវប្បធម៌ខ្មែរយើងនៅលើឆាកអន្តរជាតិទៀតចាអញ្ចឹងបងប្អូនយើងកាលណាយើងប្រើរបស់ស្នាដៃបងប្អូនយើងច្រើនគឺយើងថែរក្សាសេដ្ឋកិច្ចជួយសេដ្ឋកិច្ចទៅដល់ពលរដ្ឋខ្មែរយើងទៀតដែរចា បាទកតអីសូមអធិស្ឋានបងប្អូនការតាមចំណុចច្រៀងនេះគ្រាន់តែឲ្យយើងភ្លេចភ្លាំងឲ្យយើងកុំឲ្យយើងភ្លេចភ្លាំងឲ្យយើងចាំ ហើ យ តែយើងត្រូវសប្បាយយើងចង់ទៅដើម្បីកុំឲ្យមានជំងឺដូច្នេះយើងត្រូវសប្បាយអ្វីដែលយើងធ្វើបាន ហើយជាពិសេសគឺអបអរសាទរទៅដល់ថ្ងៃនេះគឺថាគឺទិវា Father Day. ទិវាបិតាអន្តរជាតិចាដែលអង់គ្លេសគេហៅថា Father Day. Happy Father Day ហើយជាប់ជាមួយនឹង Happy Father Day ដែរគឺយើងសូមអបអរសាទរទៅដល់ប្រាសាទព្រះវិហារដែលឈ្នះក្តីអស់រយៈពេល63ឆ្នាំចាតាំងពីឆ្នាំ1962ថ្ងៃ15មិថុនាឆ្នាំ1962ដល់ថ្ងៃ15មិថុនាឆ្នាំ2025គឺគម្រប់63ឆ្នាំគឺតុលាការយុត្តិធម៌អន្តរជាតិ ICJ បានកាត់ក្តីឲ្យប្រាសាទព្រះវិហារនេះមកជាកម្មសិទ្ធិរបស់ប្រទេសកម្ពុជា បាទហើយយើងខ្ញុំសូមផ្ញើបទចម្រៀងទៅដល់លោកឪពុកពេញពិភពលោកបាទចូលរួមសប្បាយរីករាយជាមួយយើងខ្ញុំនៅថ្ងៃគុណឪពុក Father Day. រំលឹកគុណឪពុក Father Day មិនមែនថារំលឹកគុណឪពុកតែនៅមានជីវិតទេតែទោះបីជាឪពុកដែលបាត់បង់ជីវិតហើយក៏យើងជាកូនក៏រំលឹកដល់គុណតែគាត់បានបង្កើតយើងមកចាហើយជាពិសេសគឺបិតាពិភពលោកទូទាំងអស់តែម្ដងចា យើងខ្ញុំផ្សាយចេញពីផ្ទះយើងខ្ញុំ Brantford Ontario ប្រទេសកាណាដាថ្ងៃទី 15ខែមិថុនាឆ្នាំ2025បើមានការខុសឆ្គងសូមមេត្តាខន្តីអភ័យទោសចាសូមអរគុណនិងសូមជូនពរប្រកបបានសុខភាពល្អដោយញញឹមនិងសូមជម្រាបលា ជួបបងប្អូនបន្តទៀតបាទមានជំនាញច្រើនណាស់ហើយច្រៀងទៀតបាទ។